ឆ្ងាយខលប្រាប់ថានឹកដល់ពេលមកចិត្តរករឿងឆ្លួងឆ្លួងម្ដងម្ដងចង់ឲ្យបងសូមទោសទួងបីបងមិនបានខំក៏ដោយទៀងផ្អែមផ្អែមលែងចេះនេះយាយបានខឹងហើយមិនងាយបាត់ឡើយដប់ម៉ាត់ក៏អូនមិនខ្ជិលឆ្លើយត្រានត្រាយអូនប្រែហើយលែងដូចមុនតើបានអ្វីមកវិញបានត្រឹមតូមនិញរៀងរៀងខ្លួនយល់ចិត្តបងបនតិចផងបានទេស្ងួនសំរួលអារម្មណ៍គិតអោយច្បាស់ក្រៅពីឆ្លងរកគ្រឿងប្រច័ន្ទតើអូនអាចធ្វើអ្វីបានខ្លាំងបនថយបានទេទុំលបយកឈ្នះបងហត់ខ្លាំងណាស់ហត់នឹងលួងចេះនេះយាយបានខឹងហើយមិនងាយបាត់ឡើយសួរដប់ម៉ាត់ក៏អូនមិនខ្ជិលឆ្លើយត្រានត្រាយអូនប្រែហើយលែងដូចមុនឆ្លួងរាល់ថ្ងៃតើបានអ្វីមកវិញបានត្រឹមតូមនិញរៀងរៀងខ្លួនចិត្តបងបនតិចផងបានទេស្ងួនសំរួលអារម្មណ៍គិតអោយច្បាស់ក្រៅពីឆ្លងរកគ្រឿងប្រច័ន្ទតើអូនអាចធ្វើអ្វីបានខ្លាំងកាត់បនថយបានទេទុំលបយកឈ្នះបងហត់ខ្លាំងណាស់ហត់នឹងលួងបងហត់ខ្លាំងណាស់ហត់នឹងលួង